សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងចំណេះដឹងមិននឹកស្មានថាវត្តភ្នំសំពៅ5មានប្រវត្តិបែបនេះសោះរឿងវត្តភ្នំសំពៅ5នៅក្រុងបូកគោប្រជុំរឿងព្រេងខ្មែរភាគ6ទំព័រទី97 101វត្តភ្នំសំពៅ5ស្ថិតនៅលើខ្ពង់រាបនៃភ្នំបូកគោដែលសពថ្ងៃនេះរាជការបានតែងតាំងជាទីក្រុងទេសចរមួយយ៉ាងសំខាន់សម្រាប់យកខ្យល់អាកាសស្អាតស្អំនៅមាត់សមុទ្រភ្នំនេះស្ថិតនៅក្នុងពួកភ្នំកំចាយពីដើមនៅក្នុងឃុំកោះតូចស្រុកកំពតខេត្តកំពតប៉ុន្តែសពថ្ងៃគេកាត់ចេញដោយឡែកជាបរិយមួយដោយមានការគ្រប់គ្រងពិសេសដាច់ចេញពីខេត្តកំពតសពថ្ងៃទីក្រុងថ្មីនេះបានរៀបចំជាថ្មីឲ្យទាន់សម័យឯផ្លូវថ្នល់ដែលលួនក្រវិចក្រវៀនតាមចង្កេះភ្នំកាត់ជ្រោះភ្នំឡើងទៅកាន់ខ្ពង់ពពតានេះក៏បានក្រាលថ្មចាក់ជួយ៉ាងស្អាតបាតរថយន្តតូចគ្រប់ធុនបើកបរបានគ្មានលំបាកទីលើកលែងតែរថយន្តធំវែងវែងបើកបរពុំបានត្បិតបត់បែនពុំកើតព្រោះផ្លូវនេះក្រវិចក្រវៀនពេកផ្លូវឡើងនេះមានចម្ងាយចាប់តាំងពីត្រង់បែកចេញពីផ្លូវជាលេខ3ផ្លូវកំពតទៅវាលរិញនៅមាន32គីឡូម៉ែត្រប៉ុន្តែដោយផ្លូវបត់បែនហើយត្រូវឡើងជាដរាបផងរថយន្តបើកពុំសូវបានលឿនប៉ុន្មានទេពីដើមខ្ពង់រាបបូកគោជាកន្លែងយកខ្យល់អាកាសសម្រាប់ជនជាតិអឺរ៉ុបដែលជាអាណាព្យាបាលស្រុកយើងគឺលោកប្រង់ហ្វាប៊ូហ្វាំងជារេស៊ីដង់សុពេរីយើនៅប្រទេសកម្ពុជាបានចាត់សាងហើយសម្ពោធជាផ្លូវការកាលពីឆ្នាំ1925កាលពីសម័យកសាងនោះដោយទ្រង់យល់ថាបារាំងរៀបចំពិធីទីសំណាក់អាស្រ័យយកធាតុត្រជាក់សម្រាប់ពួកគេដូច្នេះព្រះមហាក្សត្រខ្មែរយើងក៏ព្រះអង្គទ្រង់ព្រះតម្រេះដល់ព្រះពុទ្ធសាសនាភ្លាមដែរគឺព្រះអង្គទ្រង់សាងអារាមមួយដោយមានកូនវិហារតូចមួយនិងចេតិយមួយឡើងដែរសំណង់វត្តនេះតាំងនៅលើដីខ្ពស់ជាកំពូលភ្នំដ៏មានផែនថ្មធំធំនៅពីពេញចម្លែកជាងគេគឺផែនថ្មជាបន្ទះបន្ទះមានទំហំបណ្ដោយប្រមាណជាង10ម៉ែត្រនិងកំពស់ប្រហែល7 10ម៉ែត្រដែរទ្រង់ទ្រាយផែនថ្មនេះមានភាពសំប៉ែតខ្ពស់ត្រទុងទៅនៅឃើញរូបភាពនៃថ្មទាំង5ផែននេះមានសន្តានដូចសំពៅ5កំពុងបើកដោងហើយការកសាងវត្តនេះក៏ត្រូវធ្វើនៅជាប់ផែនថ្មនេះទៀតទើបអ្នកផងហៅទីនេះតាមសន្មតថាវត្តសំពៅ5កាលបើបានឈ្មោះនេះហើយអ្នកផងក៏ប្រឌិតបានជារឿងព្រេងមួយឡើងដែលដកស្រង់ពីរឿងមានស្រាប់មកហើយគឺរឿងព្រះថោងនាងនាគនោះឯងមានដូចតទៅក្នុងកាលកន្លងយូរមកហើយពីកាលនោះមានស្ដេចខ្មែរយើងមួយអង្គព្រះនាមព្រះថោងរឿងដើមនៃក្សត្រព្រះអង្គនេះគឺព្រះអង្គជាព្រះអង្គម្ចាស់មួយព្រះអង្គដែលមានការតូចព្រះទ័យនិងបិតាដែលត្រូវឲ្យព្រះអង្គគោរពបូជាព្រះអនុជពៅម្ល៉ោះហើយទ្រង់យាងចេញពីព្រះរាជវាំងជាមួយស្ម័គ្របពុចេញឆ្ងាយពីរាជវាំងទៅដល់ឆ្នេរខ្សាច់មួយក៏មានដើមធ្លោកមួយដើមដុះនៀកណ្ដាលវាលខ្សាច់នោះព្រះអង្គបញ្ឈប់ពលរីនៅទីនោះសម្រាប់ព្រះកាយនៅក្រោមដើមធ្លោក
ពីលព្រលឹមស្វាងឡើងព្រះអង្គយាងមួយព្រះអង្គឯងលំហែព្រះកាយតាមមាត់សមុទ្រកាន់តែឆ្ងាយទៅឆ្ងាយទៅស្រាប់តែឮសូរសំឡេងមនុស្សអ៊ូអរព្រះអង្គក៏យាងទៅជិតបានជួបនឹងនាងនាគដែលកំពុងនាំលៀងមកកំសាន្តឆ្នេរសមុទ្រនេះព្រះអង្គបានលួងលោមប្រតិព័ទ្ធនាងនាគក៏ព្រមព្រៀងតែសូមឲ្យព្រះអង្គតោងកន្ទុយនាគដើម្បីជ្រែកទឹកទៅកាន់ឋាននាគថ្វាយបង្គំព្រះបាទបជុំនាគជាព្រះវររាជបិតាលុះព្រះអង្គតាមព្រះនាងទៅដល់ឋាននាគអស់រយៈពេល7ថ្ងៃក៏សូមលាព្រះបិតាក្មេកនាំមហេសីវិលមកឋានមនុស្សវិញកាលនោះព្រះបាទបជុំនាគក៏បានរៀបចំប្រដាប់ប្រដាជាទ្រព្យមានតម្លៃចំនួន5សំពៅដើម្បីដង្ហែព្រះរាជបុត្រមកគ្រប់គ្រងរាជនៅមនុស្សលោកសំពៅទាំង5នេះបើក្តោងសំដៅដល់មាត់សមុទ្រជាយដែនប្រទេសហើយក៏ចូលចតតម្រៀបគ្នាឬប្រដាប់ប្រដាចេញពីសំពៅហើយដឹកជញ្ជូនយកទៅរកទីណាមួយមានដីទួលខ្ពស់រៀបចំកសាងទីក្រុងឡើងឯសំពៅទាំង5នេះក៏បញ្ឈរទុកសម្រាប់ព្រះអង្គមានដំណើរទៅណាមកណាត្រង់ក្រសាលតាមព្រះចិន្តាពលរេទាំង500នាក់ក៏ដង្ហែព្រះថោងនិងនាងនាគទៅស្ថាបនាទីក្រុងរាជនិវេសទាំងអស់គ្នាទៅនៅសល់តែសម្បកសំពៅលុះអស់កាលជាយូរលងមកហើយឆ្នេរសមុទ្រក៏ចេះតែស្រុតស្រកឆ្ងាយទៅឆ្ងាយទៅដីក៏កាន់តែដុះខ្ពស់ឡើងខ្ពស់ឡើងសំពៅទាំង5នោះក៏គឿងជាប់នឹងច្រាំងហើយយូរយូរទៅក៏រឹងទៅជាថ្មលិចបាត់ទូសំពៅនៅក្នុងដីនៅសល់តែក្តោងទាំង5ដែលគេហៅឃើញសពថ្ងៃនេះនេះហើយជារឿងព្រេងដែលអ្នកស្រុកប្រឌិតជាប់នឹងស្ថានភាពវត្តនៅលើភ្នំបូកគោប៉ុន្តែបើតាមការស្រាវជ្រាវវិញវត្តនេះពុំមែនជាវត្តបុរាណណាស់ណាទីគឺជាវត្តថ្មីមួយដែលព្រះករុណាព្រះបាទសម្តេចព្រះស៊ីសុវត្ថិមុនីវង្សព្រះចៅប្រទេសកម្ពុជាទ្រង់កសាងឡើងកាលពីគ.ស.1924គឺនៅពេលដែលរាជការអាណាព្យាបាលបារាំងគេស្ថាបនាទីតំបន់បូកគូធ្វើជាទីលំហែសម្រាប់យកខ្យល់អាកាសត្រជាក់តាមធាតុអាកាសស្រុកអឺរ៉ុបកាលនោះរាជការបារាំងគេបានថ្វាយចំពោះព្រះករុណាជាម្ចាស់ជីវិតនៅទីកន្លែងមួយសម្រាប់ព្រះអង្គស្ថាបនាជាព្រះរាជដំណាក់មួយនៅបូកគូនោះដូច្នេះហើយព្រះអង្គក៏ព្រះដូចផ្ដើមព្រះតីក៏សាងវត្តមួយនេះឡើងដោយជ្រើសរើសយកទីទួលដែលនៅជាប់នឹងផែនថ្ម5សន្លឹកធំធំនោះសង់ជាព្រះវិហារមួយតូចតែស្អាតស្អំនិងចេតិយតូចមួយទៀតនៅពីមុខព្រះវិហារនេះហើយសន្មតយកនាមាធិបបត្តីថាវត្តសំពៅ5គឺយកតាមលំនាំទីកន្លែងលើទួលនោះដែលមានសន្លឹកផែនថ្មធំធំដូចជាក្តោងសំពៅ5ទៀងស្ថិតនៅត្រង់នោះស្រាប់សពថ្ងៃបូកគោជាទីរមណីយដ្ឋានមួយសម្រាប់ទេសចរធ្វើដំណើរទៅលំហែសម្រាកកាយនៅគ្រប់ពេលដែលឈប់សម្រាកម្ល៉ោះហើយវត្តសំពៅ5ក៏ទៅជារមណីយដ្ឋានមួយដែលគេស្គាល់ច្រើនដែរ
សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា។